ហើយអរគុណណាស់នេះរូបភាពយឺតបង្ហាញជូនហើយក៏អរគុណដល់បងប្រុសសានប៊ុនធឿនឧបត្ថម្ភជូនធុនមេងហុងបាទមេងហុងឈ្នះឧបត្ថម្ភ1000បាទចាញ់ឧបត្ថម្ភ500បាទអរគុណណាស់បាទ បាទយើងមកទស្សនារូបភាពសំខាន់សំខាន់នៅក្នុងទឹកមុននេះណាកោះកៃមួយរបស់សម្បត្តិមេហុងច្រានចេញថាមិនចូលចិត្តដំរីថ្វាយផ្កាស្ដាំរបស់ពេជ្រសម្បត្តិលូកចូលស្ដាំមេហុងសងមកវិញបាទទឹកនេះបដូរគ្នាសាហាវលើសពីការរំពឹងទុករបស់អ្នកគ្រប់គ្រងលូកចូលស្ដាំស្ដាំមេហុងសងឲ្យឆ្វេងមកវិញបដូរដៃគ្នាម្នាក់ពីរដៃមេហុងលឹបមកបាទពេជ្រសម្បត្តិជាយវាយពុះលូកចូលបាន4ដៃមេហុងសងវិញបាន4រួចគ្នាអត់មានជាពាក់វៈវិញបាទលូកចូលមកច្រកពងអាឆ្វេងឆ្វេងវត្តស្ដែងក្បីស្ដាំមេហុងវត្តដូចគ្នាទៅមកឆ្វេងឆ្វេងថែមស្ដាំដូចគ្នាទៀតដូរ បើទស្សនាភាពសំខាន់សំខាន់នៅក្នុងទឹកទី1មុននេះវត្តស្នៃកបីគុំកែងស្ដាំពីពេជ្រសម្បត្តិកោះកែងសព្រាមួយអាស្ដាំពីធនមេហុងញាក់ជាបន្តទៀតដែលទាត់កាត់គ្រឿនកមួយប៉ះបាំងបដូរដៃគ្នាបានម្នាក់ម្ដៃញុលញុលញុលអាឆ្វេងច្រកពងស្ដាំពីធនមេហុងសម្បត្តិដើរចូលជាបន្តទៀតទាត់កាត់មួយពីធនមេហុងសម្បត្តិលូកចូលបាទលូកចូលមកដៃស្ដាំមេហុងជាយឹមច្រកពងអាស្ដាំសងវិញសម្បត្តិដេញតាមលូកស្ដាំមកមេហុងលឹបផុតលឹបផុតលូកឆ្វេងឆ្វេងដរិតឆ្វេងដរិតចាប់ជើងជុំម្លែងទៅវិញវត្តស្ដែងកបីអាស្ដាំ។